លោកថេងសថុលអភិបាលនៃគណៈអភិបាលខណ្ឌ7មករានិងជាប្រធានគណៈបញ្ជាការឯកភាពខណ្ឌបានអញ្ជើញក្នុងពិធីប្រកាសសមាជិកភាពក្រុមលេខាធិការដ្ឋានអនគរនិងណែនាំភារកិច្ចផ្សព្វផ្សាយលក្ខន្តិកៈរបស់អនគរនិងប្រគល់ត្រាសិទ្ធិជូនដល់សាខាសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាជូនចៅសង្កាត់ទាំង8នៅរសៀលថ្ងៃទី2ខែមិថុនាឆ្នាំ2026ដោយមានការអញ្ជើញចូលរួមពីគ្រប់សមាជិកភាពពាក់ព័ន្ធជាច្រើនអ្នកដើម្បីជាការឆ្លើយតបនិងការដឹងគុណចំពោះពលិកម្មនិងការលះបង់ដ៏ធំធេងរបស់យុទ្ធជននិងនិវត្តជនអតីតយុទ្ធជនរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគោលនយោបាយជាច្រើនការតបស្នងនេះរួមមានការផ្តល់ប្រាក់សោធននិវត្តន៍របបឧបត្ថម្ភផ្សេងៗការថែទាំសុខភាពនិងការលើកទឹកចិត្តតាមរយៈការរំលឹកវីរភាពក្នុងទិវាជាតិនានាក្នុងនោះផងដែរលោកអភិបាលក៏បានកោតសរសើរចំពោះថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់នៃគណៈកម្មាធិការសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាដែលបានខិតខំបំពេញភារកិច្ចស្របតាមលក្ខន្តិកៈរបស់អនគរនិងបានខិតខំដោះស្រាយនិងបម្រើអតីតយុទ្ធជននិងនិវត្តជនកម្ពុជាបានយ៉ាងល្អប្រសើរដែលជាទីកក់ក្ដៅរបស់អតីតយុទ្ធជននិងនិវត្តជនលោកថេងសថុលបានផ្សព្វផ្សាយអំពីចំណុចសំខាន់ៗមួយចំនួនអំពីលក្ខន្តិកៈរបស់សមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាដែលមហាសន្និបាតវិសាមញ្ញរបស់សមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាក្រោមអធិបតីភាពរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនិងជាប្រធានសមាគមអតីតយុទ្ធជននិងនិវត្តជនកម្ពុជាដែលបានអនុម័តជាឯកច្ឆន្ទក្នុងអង្គមហាសន្និបាតវិសាមញ្ញកាលពីថ្ងៃទី29ខែកញ្ញាឆ្នាំ2025ដើម្បីរួមបញ្ចូលអតីតមន្ត្រីរាជការស៊ីវិលក្នុងសមាគមអតីតយុទ្ធជនកម្ពុជានិងបានណែនាំអំពីទូនាទីភារកិច្ចរបស់ក្រុមលេខាធិការដ្ឋាននិងទូនាទីភារកិច្ចរបស់សាលាឃុំសង្កាត់នីមួយៗក្នុងការបម្រើអតីតយុទ្ធជននិងអតីតមន្ត្រីរាជការស៊ីវិលដែលជានិវត្តជនស្របតាមលក្ខន្តិកៈដែលបានចែងជាចុងបញ្ចប់លោកថេងសថុលអភិបាលខណ្ឌ7មករាបាននាំយកការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជូនអតីតយុទ្ធជននិងនិវត្តជនទាំងអស់សូមរក្សាសុខភាពឲ្យបានល្អដើម្បីបន្តទទួលបានការយកចិត្តទុកដាក់និងអត្ថប្រយោជន៍បន្ថែមទៀតពីរាជរដ្ឋាភិបាល។